កញ្ញាគឺជាប្រិមិត្តអ្នកស្ដាប់ជាទីមេត្រីដែលសូមលើកនៅអន្តរបត្តិស្រង់ខ្លីៗមួយចំនួនមកជម្រាបជូនដល់ប្រិមិត្តអ្នកស្ដាប់ដែលបទទី1លានដែលឆែកថ្មីថ្មីនៅទីក្រុងបាងកកបណ្ដាលឲ្យស្លាប់សិស្សសាលាប្រភេទ3នាក់និងគ្រូបង្រៀន3នាក់នោះជាករណីលួចកែឆ្នៃដោយលក្ខណៈដាក់ថែមធុងកាសបាទប្រិមិត្តបានដឹងហើយករណីឆែករត់ជនក្រុងដឹកក្មេងៗសិស្សសាលា បណ្ដាលឲ្យស្លាប់គ្រូហើយនឹងសិស្សដល់ទៅជាង20នាក់ឥឡូវនេះក្រោយពីសមត្ថកិច្ចធ្វើការសាកសួរទៅកងរថយន្តបាទបានឆ្លើយថាដោយសារតែរថយន្តហ្នឹងដាក់ហ្គាសកាយឆ្នៃបាទបន្ថែមទៀតណាបាទអញ្ចឹងបានថារថយន្តហ្គាសនេះគឺវាហានិភ័យនឹងអត់ទុច្ចេះបាទអញ្ចឹងប្រិមត្តជើងមកតាមដានលំអិតដោយតទៅទីក្រុងបាងកកតម្រួតថៃទើបរឹបអូសរថយន្តក្រុមដឹកអ្នកដំណើរ 6 គ្រឿងទៀតពីក្រុមហ៊ុនសេតបូទូដែលជាម្ចាស់ក្រុមហ៊ុនឡានដែលបានឆេះការពីពេលថ្មីនេះនៅក្នុងទីក្រុងបាងកកបណ្ដាលឲ្យស្លាប់សិស្សសាលា 23 នាក់និងគ្រូបង្រៀន3នាក់ហេតុការណ៍មួយនេះត្រូវបានកាសែតបាងកកប៉ោះបានចេញផ្សាយកាលពីថ្ងៃសៅរ៍ទី 5 ខែតុលាឆ្នាំ2022ប្រភពរដ្ឋបានបន្តថាតាមការសន្និដ្ឋានដំបូងរបស់អ្នកឯកទេសគឺមិនមែនបែកកង់ដោយការអះអាងរបស់អ្នកបើកបរនោះឡើយប្រភពដែលគ្រោះថ្នាក់ឡើងតែគឺជាការធ្លាយធុងកាស រថយន្តដើរដោយធុងកាសនៅពេលដែលអាជ្ញាធរបញ្ជាឲ្យរថយន្តទាំងអស់របស់ក្រុមហ៊ុនយកមកត្រួតពិនិត្យក្រុមហ៊ុនបានប្រញាប់ប្រញាល់បញ្ជូនរថយន្តដឹកអ្នកដំណើររបស់ខ្លួនទៅរោងជាងដើម្បីតម្រិតតម្រង់តែតម្រួតបានចោះទៅដល់កន្លែងបន្ទាប់ពីការត្រួតពិនិត្យគេសង្កេតឃើញថារថយន្តទាំង 6 គ្រឿងដែលរឹបអូសនោះសុទ្ធតែបានកែច្នៃលួចដាក់កាសបន្ថែមដល់ទៅ 12 ដែលតាមច្បាប់អនុញ្ញាតឲ្យត្រឹមតែ 6 ប៉ុណ្ណោះបាទប្រិមិត្តឃើញថាករណីផ្ទុះឆេះរថយន្តនៅឯប្រទេសថៃឥឡូវនេះសមត្ថកិច្ចបានរកឃើញបាទបន្ថែមទៀតហើយអាចបណ្ដាលមកពីការកែច្នៃដាក់កាសបន្ថែមទើបធ្វើឲ្យមានរឿងរ៉ាវកើតឡើងបាទចង់ចំណេញពេកបាទដាក់ចំណងអញ្ចឹងអរគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទនេះហើយយើងមកតាមដាននៅអត្ថបទមួយ អ្នកគ្រប់គ្រងលន់មត្តសាលយ៉ាងប្រឹងប្រែងពិធីការនីសុភ័ក្រកុសមាជ្រើសយកឈុតលខោនបាសាក់ស្លៀកថតព្រីវេឌីងមិនមែនជារឿងចៃដន្យទេដែលការពិតពិធីការនីសុភ័ក្រកុសមានិងអនាគតស្វាមីបានត្រៀមខ្លួនរួចរាល់សម្រាប់ជ្រើសរើសសម្លៀកបំពាក់លខោនបាសាក់ក្នុងការថតព្រីវេឌីងនេះជាលើកដំបូងហើយដែលគេឃើញសម្លៀកបំពាក់លខោនបាសាក់ត្រូវបានសុភ័ក្រកុសមាពេញចិត្តស្លៀកសម្រាប់ សម្រាប់ថតជានុស្សាវរីយ៍សម្រាប់ថ្ងៃមង្គលការរបស់ខ្លួនអ្នកគាំទ្រជាច្រើនបានលន់មាត់ទៅសារក្រោយពីឃើញសុភ័ក្រកុសមាបានចែករំលែកនៅរូបភាព Pre-wedding របស់នាងនៅក្នុងបណ្ដាញសង្គមជាមួយនឹងការតុបតែងសម្លៀកបំពាក់និងមុខមាត់តាមបែបទូលខោនបាសាក់ដូចដឹងស្រាប់ហើយថាសម្លៀកបំពាក់លខោនបាសាក់គេកម្រឃើញមានការស្លៀកសម្រាប់ថត Pre-wedding ណាបើតាមការលើកឡើងរបស់ពិធីការនីសម្បូរវហាស័ព្ទរូបនេះបានប្រាប់ថារយៈពេល2ឆ្នាំដែលនាងនឹងដៃគូចាំក្រុមឈុតលខោនបាសាក់ក្នុងថ្ងៃថត Pre-wedding បែបនេះអ្នកលេង Facebook ជាច្រើនបានបង្ហាញការពេញចិត្តដោយអ្នកខ្លះបានបង្ហាញការអរគុណដល់សុភ័ក្រកុសមាដែលបានចូលរួមលើកស្ទួយវិស័យលខោនបាសាក់តាមរយៈការស្លៀកសម្លៀកបំពាក់បែបនេះថតសម្រាប់ថ្ងៃពិសេសរបស់ខ្លួនទោះបីមិនទាន់បង្ហើបពីពេលវេលានៅ នៅក្នុងថ្ងៃរៀបការឲ្យបានច្បាស់លាស់ពិតប្រាកដមែនតែពិធីការនីសម្បល់ស្រអែមសុភ័ក្រកុសមានិងដៃគូបានបង្ហាញរូបភាព Pre-wedding របស់ខ្លួនជាបន្តបន្ទាប់ដែលត្រូវបញ្ជាក់ថាពិធីអាពាហ៍ពិពាហ៍របស់នាងនឹងលេចរូបរាងឡើងក្នុងពេលឆាប់ៗខាងមុខនេះត្បិតជាសិល្បៈការនីដែលចូលចិត្តនិយាយស្ដីលែងសើចក៏ពិតមែនតែចំពោះជីវិតស្នេហាពិតច្បាស់លាស់ ពលនាងនឹងដៃគូបានរក្សាទំនាក់ទំនងប្រៃវេតអរិយាពេលច្រើនឆ្នាំមកហើយនៅពេលបង្ហាញជាសាធារណៈមិនបានប្រមាណផងត្រៀមចូលរោងការផងដែរបាទប្រិមិត្តនេះគឺតាក់ទងនឹងការចាប់រំទៅនឹងសុភ័ក្រកុសមាពិធីករដែលពូកែវហាស័ព្ទបាទថ្មីថ្មីនេះបាទស្រាប់តែស្លៀកសម្លៀកបំពាក់ខោនបាសាក់សម្រាប់ថត Pre-wedding របស់ខ្លួនបាទគួរឲ្យស្ងើចចិត្តស្ដៅដែលបានជួយ ថែរក្សាជួយលើកតម្កើងយើងណាបាទអរគុណប្រិមិត្តចូលបញ្ចប់នៅអត្តបទទាំងពីរនេះប្រិមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ Channel ខ្មែរ New Daily ទៅហើយបាទសូមលើកនៅអត្តបទដកស្រង់ខ្លីៗមួយចំនួនមកជម្រាបជូនដល់ប្រិមិត្តអ្នកស្ដាប់ដែលអត្តបទទី 1
ចាំតកិច្ចបញ្ជូនជនសង្ស័យម្នាក់ដែលកាត់ទៅលើនារីវ័យ15ឆ្នាំព្រោះភ្លើងប្រចាំទៅកាន់តឡាការបាទប្រិមិត្តបានទស្សនាក្នុងរូបថតហើយរឿងរ៉ាវដ៏នឹកស្មានមិនដល់បរិមិត្តអ្នកជាអតីតលោកសង្ឃបាទបាទជាមានតំណែងតំណងស្នេហាបាទជាមួយនារីម្នាក់បាទព្រោះតែភ្លើងប្រចាំបានទាញកំបិតទាំងតោបាទកាប់ទៅលើនារីជាសង្សារបណ្ដាលឲ្យរងរបួសធ្ងន់ធ្ងរពេលនេះត្រូវបានតឡាការបញ្ជូន កាត់ទៅហើយតើយ៉ាងណាចឹងប្រិមត្តយើងមកតាមដានរំលឹកដោយតទៅជនសង្ស័យម្នាក់ជាព្រះសង្ឃបានយកកំបិតតាំងតោកាប់មុខលើក្មេងស្រីម្នាក់បណ្ដាលឲ្យរងរបួសធ្ងន់នោះតែភ្លើងប្រច័ណ្ឌពេលនេះត្រូវបានកម្លាំងសមត្ថកិច្ចបញ្ជូនទៅកាន់សាលាដំបងរាជធានីភ្នំពេញនារីសៀថ្ងៃទី 20ខែសីហាឆ្នាំ2020ដើម្បីចាត់ការតាមនីតិវិធីច្បាប់សមត្ថកិច្ចបានបញ្ជាក់ថាជនសង្ឃឈ្មោះហ៊ឿនវាសនាអាយុ30ឆ្នាំជាព្រះសង្ឃស្នាក់នៅកុដិបន្ទប់លេខ22ក្នុងវត្តហាន់សង្កាត់ទន្លេបាសាក់ខណ្ឌចំការមុនរាជធានីភ្នំពេញចំណែកឯនារីរងគ្រោះឈ្មោះសេងសេតពណ៌ហៅកែវអាយុប្រហែល15ឆ្នាំមករបរជាសិស្សស្នាក់នៅបណ្ដោះអាសន្នជាមួយជីដូនស្ថិតនៅក្នុងបរិវេណវត្តហាន់ជនសង្ស័យនិងនារីរងគ្រោះមានទំនាក់ទំន
បងនាងសម្លាប់តែត្រូវបានប្រជាប្រដ្ឋឃើញជនសង្ស័យក៏រត់គេចខ្លួនបាត់គឺរលឹកផងដែរថាកាលពីវេលាម៉ោង 6:20ព្រឹកលោកតាអាចារ្យម្នាក់បានលឺសម្លេងបន្តែបន្តគ្នានៅចំណុចផ្លូវក្បែរចាក់ដីនិងមានសម្លេងមនុស្សស្រែកស្រែកឲ្យគេជួយលោកបន្តិចក្រោយមកក៏ឡើងមានលឺសម្លេងក៏បានស្ទុះរត់ទៅមើលក៏ស្រាប់តែប្រដ្ឋឃើញរីវ័យក្មេងខាងលើរងរបួសធ្ងន់ដេកក្នុងស្លុកឈាម ដោយនៅក្រៅក្បាលមានស្លាកស្នាមរងរបួសជាច្រើនកន្លែងចំណែកឯខាងមុខមានស្នាមនៅចង្កានិងមានស្នាមនៅលើបាតដៃផងដែរតាមការបញ្ជាក់ពីសមត្ថកិច្ចជនសង្ស័យនិងនារីរងគ្រោះមានទំនាក់ទំនងគ្នាជាង២ឆ្នាំមកហើយប៉ុន្តែស្រាប់តែពេលថ្មីៗនេះនារីរងគ្រោះមានទំនាក់ទំនងជាមួយអ្នកផ្សេងធ្វើឲ្យជនសង្ស័យប្រច័ណ្ឌរហូតដល់យកកំបិតទាំងតោកាប់ទៅលើនារីរងគ្រោះបំងងសម្លាប់តែត្រូវបានប្រជាពលរដ្ឋឃើញ ជនសង្ស័យក៏រត់គេចនឹងបានយកទៅសាប់មួយគ្រឿងម៉ាក់ iPhone ពណ៌សរត់គេចខ្លួនតែម្ដងហើយជនសង្ស័យត្រូវបានកម្លាំងសមត្ថកិច្ចខត់ខ្លួនបាននៅវេលាម៉ោង 6:30 ល្ងាចថ្ងៃទី 7 ខែសីហាឆ្នាំ 2020នៅច្រកព្រំដែនកម្ពុជាថៃក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យបច្ចុប្បន្នជនសង្ស័យកំពុងស្ថិតនៅដំណាក់កាលតំណាងអយ្យកាបើកការស៊ើបសួរតាមនីតិវិធី ប្រិមិត្តនេះគឺតកតឹងនឹងចាប់ខ្លួនអតីតសង្ឃបែជាមានកម្រិតខុសខើបាទចង់ប៉ុនប៉ងសម្រាប់រីជាគូស្នេហ៍បាទចឹងបានថាបុជាប្រសងទៅហើយបែជាមានស្នេហាហើយរហូតដល់កើតរឿងកើតច្រើនអគុណប្រិមិត្តជើងបញ្ចប់នៅអត្តបទនេះហើយយើងមកតាមដាននៅអត្តបទទៀតបងបងផ្ញើលុយទុកជូនម្ដាយប្រចាំខែបាត់យូរមិនឃើញផ្ញើម្ដាយមកទីដល់ផ្ទះ ស្រាប់តែកូនពៅដឹកមិនឲ្យចូលផ្ទះនៅតាមបណ្ដាជង្គង់ក្នុងប្រទេសថៃកំពុងមានការរិះគន់និងវិនិច្ឆ័យខ្លាំងទៅលើស្ត្រីវ័យចំណាស់ម្នាក់ត្រូវបានកូនមិនឲ្យចូលក្នុងផ្ទះព្រោះតែមកទេលុយថ្លៃចិញ្ចឹមខ្លួនប្រចាំខែតាមព័ត៌មានបានដឹកថាគឺបានប្រទះឃើញស្ត្រីវ័យចំណាស់ម្នាក់អង្គុយតែម្នាក់ឯងយ៉ាងកំសត់នៅតាមដងផ្លូវហើយខាងប៉ូលីសក៏បានហៅមកសួរនាំទើបដឹងថាស្ត្រីរូបនោះឈ្មោះថាវីណាវ័យ 68ឆ្នាំតាមព័ត៌មានឲ្យដឹងថាស្ត្រីវ័យចំណាស់ខាងលើមានកូនកូនចំនួន3នាក់ហើយពួកគេតែងតែផ្ញើលុយចិញ្ចឹមជារៀងរាល់ខែដោយក្នុងនោះកូនពីរនាក់តែងតែផ្ញើមកទុកឲ្យកូនស្រីមួយរូបមុនសិនរួចទៅកូនស្រីរូបនោះផ្ញើបន្តជូនម្ដាយដែលសរុបក្នុងមួយខែប្រមាណ 6,000បាតយ៉ាងណាមិញចុងក្រោយប្រមាណ5ខែមកគឺមិនដែលឃើញកូនស្រីដែលបងបងផ្ញើលុយទុកនោះផ្ញើជូនម្ដាយឡើយ ដោយសារតែបាត់យូរទៅម្ដាយឡើងមកដល់ផ្ទះប៉ុន្តែពេលមកដល់នាងក៏ប្រាប់ថាមិនមានលុយព្រោះត្រូវយកទៅសងបំណុលគេអស់ហើយនឹងថែមទាំងហាម្ដាយមិនឲ្យចូលក្នុងផ្ទះទៀតទើបគ្មានជម្រើសម្ដាយក៏អង្គុយនៅតាមផ្លូវនោះតែម្ដងទៅយ៉ាងណាមិញតាមព័ត៌មានបានដឹងថាតាំងពីស្ត្រីរូបនោះធ្លាប់ស្នាក់នៅជាមួយកូនស្រីខាងលើម្ដងរួចមកហើយតែមានបញ្ហាជាមួយគ្នាទើបចាក់ចេញរស់នៅតែម្នាក់ឯងតាមដងផ្លូវផងដែរ ទើបចាក់ចេញរស់នៅតែម្នាក់ឯងតាមផ្លូវផងតាមវត្តផងចំណែកឯផ្ទះនិងដីធ្លីក៏បានលក់យកលុយមកចែកកូនៗទាំង 3 នាក់អស់ហើយដែរប
ដល់គូឲ្យអាណិតអាសូរចិត្តត្រៃវ័យចំណាស់ម្នាក់បាទកូនស្រីពើបាទជាធ្វើទង្វើមិនក៏បីបាទបងៗនោះខំផ្ញើលុយមកទុកឲ្យម្ដាយអត់ផ្ញើឲ្យម្ដាយបាទបាទជាយកទៅសងបំណុលគេអត់ទៅហើយមិនឲ្យគាត់ឆ្នាក់នៅជាមួយទៀតចឹងបានថាកូនចិត្តខ្មៅកូនចិត្តអប្រិយម្ដាយខំទាំងចឹមបីបាច់ បាទតម្រង់តែធំធំបាទជារំលឹកគុណបែបនេះអគុណប្រិមិត្តសូមបញ្ជាក់នៅអត្ថបទទាំងពីរនេះប្រិមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆាណែលខ្មែរញូដេលីជាថ្មីបាទសូមលើកនៅអត្ថបទដកស្រង់ខ្លីៗមួយចំនួនមកជម្រាបជូនដល់ប្រិមិត្តអ្នកស្ដាប់ដែលអត្ថបទទី1មូលហេតុនៃភ្លើងឆេះរថយន្តក្រុងដឹកសិស្សសាលានៅប្រទេសថៃមនុស្ស23នាក់បានស្លាប់ ព្រៃមិត្តបានដឹងហើយហេតុការណ៍ដ៏គួរឲ្យរន្ធត់នឹកស្មានមិនដល់ដែលក្មួយៗសាសនានៅតូចៗនោះទេធ្វើដំណើរទស្សនកិច្ចសិក្សាជាមួយនឹងអ្នកគ្រូស្រាប់តែជួបនៅគ្រោះកិច្ចភ័យឆេះរថយន្តចុះមិនទាន់ក៏បណ្ដាលឲ្យរងរបួសឆេះស្លាប់យ៉ាងអនាធមបំផុតតាមមូលហេតុអីទៅបានចឹងព្រៃមិត្តយើងមកតាមដានលំអិតទៅតទៅបាទតាមលោកឧត្តមសេនីយ៍ត្រីកតិបណ្ឌិត រថយន្តចល័តបានផ្ទុះកង់បាត់បង់ការគ្រប់គ្រងនិងបានបុកចោមកណ្ដាលទ្រូងផ្លូវបណ្ដាលឲ្យឆាប់ឆេះអស់តែម្ដងហេតុការណ៍ខាងលើនេះបានកើតឡើងកាលពីវេលាម៉ោង12:34នាទីរសៀលនៅថ្ងៃទី1ខែតុលាឆ្នាំ2024រថយន្តក្រុងដឹកសិស្សនិងលោកគ្រូអ្នកគ្រូចំនួន49នាក់បានធ្វើដំណើរតាមផ្លូវវិហាវ៉ាឌីរាំងសិតជិតរាជធានីបាងកករយៈពេលប្រមាណ40នាទី ឆេះរថយន្តទាំងមូលបច្ចុប្បន្នមនុស្ស25នាក់ត្រូវបានគេជឿថាបានស្លាប់នៅក្នុងឧបទ្ទហេតុមួយនេះអ្នករងរបួសដល់9នាក់ទៀតកំពុងត្រូវបានបញ្ជូនទៅកាន់មន្ទីរពេទ្យរាំងស៊ីដែលនៅក្បែរនោះដើម្បីព្យាបាលរថយន្តក្រុងដែលជួបគ្រោះថ្នាក់នេះគឺជារថយន្តក្រុងក្នុងចំណោមបីដែលបានដឹកសិស្សទៅលេងវត្តកៅប្រាក្នុងខេត្តឧទ័យធានីដែលមានចម្ងាយប្រហែល260គីឡូម៉ែត្រពីទីក្រុងបាងកក បាទតាមពលិថៃមូលហេតុដំបូងដែលបណ្ដាលឲ្យគេភ័យឆាប់ឆេះនេះគឺដោយសារតែរថយន្តក្រុងបានផ្ទុះកង់រថយន្តបន្តមុខបុកចោមកណ្ដាលទ្រូងផ្លូវបង្កើតជាផ្កាភ្លើងបណ្ដាលឲ្យឆាប់ឆេះរថយន្តតែម្ដងលោករដ្ឋមន្ត្រីបាននិយាយថាមានករណីស្លាប់ដោយសារគ្រោះថ្នាក់នោះផ្ញើសាររំលែកទុកដល់ក្រុមគ្រួសារជនរងគ្រោះលោកស្រីផាតតុងថឿនបានបង្ហោះនៅលើបណ្ដាញសង្គមអិចថា ក្នុងនាមជាម្ដាយខ្ញុំសូមចូលរួមរំលែកទុកដល់ក្រុមក្រុមបំផុតរបស់ខ្ញុំទៅកាន់ក្រុមគូសាអ្នកដែលមានទុករដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកអនុទិនឈឿនវីរៈកុលមានវត្តមាននៅកន្លែងកើតហេតុបាននិយាយថាគេមិនទាន់អាចបញ្ជាក់ចំនួនអ្នកស្លាប់បាននៅឡើយទេដោយសារការស៊ើបអង្កេតកន្លែងកើតហេតុមិនទាន់បានបញ្ចប់ប៉ុន្តែផ្អែកទៅលើចំនួនអ្នកដំណើរនៅរស់រានមានជីវិតលោកបាននិយាយថា ប្រហែលជាមានយ៉ាងហោចណាស់មនុស្ស23នាក់បានស្លាប់បច្ចុប្បន្នសមត្ថកិច្ចថៃបានចោះមកទប់ស្កាត់ពីនិតកន្លែងកើតហេតុប្រមូលនៅភស្តុតាងនិងកំណត់អត្តសញ្ញាណជនរងគ្រោះដែលបានស្លាប់ពលិថៃក៏កំពុងស្វែងរកអ្នកបើកបររថយន្តក្រុងដែលបានចាក់ចេញពីកន្លែងកើតហេតុភ្លាមៗបន្ទាប់ពីគ្រោះថ្នាក់បាទប្រិមិត្តបានស្ដាប់ហើយឃើញថាគ្រោះថ្នាក់ដោយសារតែមូលហេតុដែលឆេះរថយន្ត ដោយសារតែផ្ទុះកង់បាទហើយក៏ទុកចង្កូតអត់បានបុកទ្រូងផ្លូវទៀតបាទបណ្ដាលឲ្យផ្ទុះផ្កាភ្លើងបាទឆាប់ឆេះតែម្ដងបាទសោកស្ដាយមែនតើដែលក្មេងៗគ្នាមិនដឹងអីណាអគុណប្រិមិត្តជួយបញ្ចប់នៅអត្ថបទនេះឲ្យយើងមកតាមដាននៅអត្ថបទ